បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងអ្នកតា4កន្លែងដែលពូកែសាសិទ្ធមែនទែននៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងអ្នកតា4កន្លែងនេះបើពុកម៉ែបងប្អូនមានបញ្ហាចង់ឡើងតំណែងនៅក្នុងការប្រកបកិច្ចការងារបាទធ្វើការរាជការចង់ឡើងតំណែងឡាឋានៈឬក៏ចង់បានប្តីចង់បានប្រពន្ធដោយសេចក្តីពរប្រាថ្នានោះបាទចង់រស់ស៊ីមានបាននោះតើយើងគួរទៅបន់ស្រន់នៅកន្លែងណាខ្លះបាទអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូននៃអ្នកតាទាំង4កន្លែងដែលពូកែសាសិទ្ធឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងហើយនឹងបួងសួងបាទតាមខមមិនខាងក្រោមវីដេអូនេះប្រកាសជាទទួលបានជោគជ័យជាជាពំខានកន្លែងបន់ស្រន់ទាំង4នៅប្រទេសកម្ពុជាត្រូវបានប្រជាពលរដ្ឋល្បីតតគ្នាបាទល្បីថាពូកែសាសិទ្ធជាទីបំផុតចង់បានអ្វីគឺបាននឹងបាទដូច្នេះចង់ដឹងថាកន្លែងបន់ស្រន់ទាំងនោះនៅក្នុងខេត្តណាខ្លះខាងក្រោមនេះគឺជាការបន់ស្រន់ល្បីៗទាំង4កន្លែងទី1គឺអ្នកតាក្រហមកនៅក្នុងភ្នំសន្ទុកបន់ដើម្បីឲ្យគេសងលុយសងកាក់នោះប្រកាសជាទទួលបានជោគជ័យជាជាពំខានកូនបំណុលចម្ពាក់លុយរាប់ឆ្នាំមិនបាត់មិនស្ទើបើហើយក៏មិនព្រមសងគឺម្ចាស់លុយបានទៅបន់ស្រន់បើលោកតាក្រហមកនៅក្នុងភ្នំសន្ទុកស្ថិតនៅក្នុងខេត្តកំពង់ធំបានសម្រេចស្ទើតែគ្រប់គ្នាទន្ទឹមនឹងនេះបាត់អ្នកពងចូលចៅចើស្ដីដណ្ដឹងកូនគេឬក៏ចង់លក់ដីដាច់សុទ្ធតែទៅបន់ស្រន់នៅទីនោះដើម្បីឲ្យបានដោយសេចក្តីពរប្រាថ្នាបាត់នេះបើតាមការលើកឡើងរបស់លោកយាយម៉ៅអ្នកថែរក្សានៅកន្លែងអ្នកតាក្រហមកនៅលើភ្នំសន្ទុកបាទអញ្ចឹងយើងឃើញថាអនេតាក្រហមកនៅភ្នំសន្ទុកបាទនៅខេត្តកំពង់ធំហ្នឹងបើសិនជាពុកម៉ែបងប្អូនចង់លក់ដីលក់ផ្ទះរកស៊ីឬក៏ចង់មានន័យថាចង់ទាបំណុលពីគេនោះបាទប្រកាសជាទទួលបានជោគជ័យជាពំខានមានការបន់ស្រន់ប្រកាសជាទទួលបានមានន័យថាស័ក្តិសិទ្ធិមែនទែនបាទកន្លែងទី2នោះគឺជាអណ្ដូងទឹក7ពណ៌បាទឬក៏រូងភ្នំនៅលើភ្នំគូលែនដើម្បីបន់ស្រន់ចង់បានប្តីប្រពន្ធចង់បានគូស្វាមីភរិយាដែលល្អនោះបាទយើងឃើញថាភ្នំគូលេស្ថិតនៅក្នុងស្រុកអស្វាយលើស្រុកបាទស្រុកស្វាយលើស្រុកវ៉ារិនបាទចម្ងាយ60គីឡូម៉ែត្រពីក្រុងសៀមរាបនិងប្រហែលជា25គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីបាទភ្នំនេះមានឈ្មោះដើមថាមហិបាទមហិត្រៀបបាទជាកន្លែងដែលព្រះបាទជ័យវរ្ម័នទី2បានប្រារព្ធធ្វើពិធីទេវរាជនិងប្រកាសឯករាជ្យពីប្រទេសជ្វានៅក្នុងឆ្នាំ802ដែលជាពេលដែលសម័យអង្គរបានកើតឡើងបាទយើងឃើញថានៅលើភ្នំនេះផងដែរគឺមានកន្លែងមួយដែលគេហៅនឹងឲ្យឈ្មោះថាគឺជាអណ្ដូង7ពណ៌ឬក៏ហៅម្យ៉ាងទៀតថារូងនាគដែលល្បីថាស័ក្តិសិទ្ធិខ្លាំងណាស់ពលគឺទាំងភ្ញៀវជាតិនិងអន្តរជាតិមិនដែលរំលងនោះទេអ្វីដែលកាន់តែពិសេសថែមទៀតនោះបើតាមអ្នកនាំភ្ញៀវម្នាក់បាននៅលើភ្នំគូលែនបានប្រាប់យ៉ាងដូចនេះថាបរទេសឲ្យតែមកដល់កន្លែងនេះតែងតែមានជំនឿបន់ស្រន់សុំសេចក្តីសុខជានិច្ចហើយនារីៗខ្លះទៀតបានមកសុំរូបគូស្រករថែមទៀតផងហើយមានពាក្យតតគ្នាថាបាទអាចនឹងបានដោយបំណងច្រើនជាងបាទច្រើនជាងបាទអញ្ចឹងមានន័យថាការពងប្រាថ្នារបស់គាត់ម្នាក់តែងតែបានសម្រេចកន្លែងទី3គឺរូងពស់បាទរូងពស់ត្បាល់នៅវត្តត្រឡែកបាទវត្តត្រឡែកកែងបនអ្វីក៏បានដោយបំណងបាទអញ្ចឹងយើងឃើញថានៅវត្តត្រឡែកកែងបាទបនអ្វីគឺសម្រេចបានបំណងតែម្ដងបាទអញ្ចឹងយើងចង់នឹងថានៅវត្តត្រឡែកកែងនេះនៅតំបន់ណាវិញសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តវត្តត្រឡែកកែងស្ថិតនៅក្នុងឃុំលង្វែកបាទស្រុកកំពង់ត្រាចខេត្តកំពង់ឆ្នាំងហើយក៏ជាកន្លែងចំណាក់បាទចំណាស់បាននៅចំកណ្ដាលអតីតរាជធានីលង្វែកដែលត្រូវបានកសាងឡើងនៅសតវត្សរ៍ទី16បាទវត្តនេះគឺមានវ័យចំណាស់ធ្លាប់មានប្រវត្តិសាស្ត្រដ៏សែនជូរចត់នៅក្នុងសម័យសង្គ្រាមរវាងកម្ពុជានិងសៀមដោយកងទ័ពសៀមបានប្រើគោលនយោបាយបាទបាចប្រាក់ដួងចូលរនាំងព្រៃឫស្សីបាទដើម្បីចូលវាយចូលទៅក្នុងនគរនោះតែម្ដងបាទបច្ចុប្បន្ននៅក្នុងវត្តនេះត្រូវបានប្រជាជនដាំដើមឫស្សីជាច្រើនគុំដើម្បីរក្សាការចងចាំដាស់តឿនដល់កូនចៅជំនាន់ខ្មែរបាទខ្មែរជំនាន់ក្រោយកុំឲ្យភ្លេចពីប្រវត្តិសាស្ត្ររបស់ខ្លួនអ្វីដែលកាន់តែពិសេសទៅទៀតនោះនៅក្នុងវត្តនេះផងដែរគឺមានរូងភ្នំដ៏ស័ក្តិសិទ្ធិមួយតែតាំងពីដើមមកគេឲ្យឈ្មោះថារូងពស់ត្បាល់រូងនេះគឺមានប្រវែងបាទចាប់ពីវត្តត្រឡែងកែងនេះរហូតទៅដល់ភ្នំបាសិទ្ធឯណោះដែលមានរឿងប្រវត្តិសាស្ត្រដំណើរជាច្រើនបាទអញ្ចឹងយើងឃើញថាកន្លែងដែលចំណាស់នេះបាទពុកម៉ែបងប្អូនជាពលរដ្ឋខ្មែរយើងតែងតែទៅបន់ស្រន់សូមសេចក្តីសុខសុខភាពល្អរកស៊ីមានបានបាទតែងតែទទួលបានជោគជ័យបាទហើយទី4នោះគឺនៅកន្លែងម្យ៉ាងដែលមានឈ្មោះថាទួលបារាយបាទទួលបារាយអណ្ដែតបន់ស្រន់អ្វី
បាទគឺសម្រាប់ដោយសេចក្តីពរប្រាថ្នាទាំងអស់បាទបើសិនជាពុកម៉ែបងប្អូនចង់ឡើងតំណែងការងារបាទចង់រកស៊ីមានបានបាទចង់ឡើងតួនាទីនៅក្នុងជួរមន្ត្រីរាជការនោះក៏ជាទទួលបានជោគជ័យបាទទូបារៃអណ្ដែតគឺជាទួលអស់លោកបាទនៅក្នុងស្រុកកំពង់លាវខេត្តព្រៃវែងបាទជាកន្លែងដ៏ស័ក្តិសិទ្ធិមួយដែលល្បីថាអ្នកដែលទៅបន់ស្រន់សុំឡើងតំណែងតែងតែសម្រាប់ដោយសេចក្តីពរប្រាថ្នាហើយអ្នកធំភាគច្រើននាំគ្នាទៅលាបំណន់វិញបាទក្រោយពេលដែលជោគជ័យតាមសេចក្តីប្រាថ្នារបស់ពួកគេប្រជាជនជាច្រើនមានជំនឿទៅលើទួលនេះដោយសារតែពេលបន់ស្រន់សុំអ្វីមួយតែងតែសម្រេចដោយសេចក្តីពរប្រាថ្នាហើយអ្នកដែលជឿថ្កាត់ក៏បានជាវិញចំណែកឯអ្នកបន់ស្រន់ឲ្យឡើងអាស័កតំណែងក៏បានទទួលបានជោគជ័យអញ្ចឹងពុកម៉ែបងប្អូនបានដឹងអំពីកន្លែងដ៏ស័ក្តិសិទ្ធិ4កន្លែងហើយនៅក្នុងប្រទេសកម្ពុជាយើងមានដូចនៅក្នុងខេត្តព្រៃវែងនៅកំពង់ឆ្នាំងបាត់នៅកំពង់ធំនិងនៅសៀមរាបបាទដូច្នេះរឿងរ៉ាវអំពីជំនឿមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការបួងសួងទទួលបានលាភសំណាងបងប្រាថ្នាអ្វីសូមខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នាដើម្បីទទួលបានលាភទទួលបានជ័យទាំងអស់គ្នាសូមអរគុណសូមជម្រាបលា